ពីសួរគ្រឿងសមុទ្រនេះដែរបាទបងប្រុសរបស់គាត់បានកំពុងយកបាទមឹកជាមួយបាទគៀបាទជាក្នុងខ្លះឡូពួកបាទពួកយើងធំគ្នាហើយហើយបាទយើងមានទឹកបាទធ្វើវាស្អាតហើយហើយថ្ងៃហើយបាទយើងមានជាមួយនឹងមីសួរបងប្អូនយើងទាំងអស់គ្នាបាទត្រាំទឹកហើយបាទចាប់ដូរទឹកស្រស់បាទទឹកត្រីកង្កងខ្ទឹមប្រាំដូចជាបាទខ្ទឹមក្រហមបាទបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះមានជាមួយនឹងទឹកបាទទឹកខ្លោចដូចជាបាទការ៉ុតថ្ងៃនេះបាទជាយើងដែរតាមអាឡម៉ង់ទៅបានតែស្អាតបានរូបវាយកតាមជំនឿទៅជាការស្រង់ស្រួយដែរបងប្អូនទៅជាចោលនៅសាគូវាបាត់យ៉ាងតែពីចុងដុំដុំមួយដល់ពីនេះបានជាចាប់តាមស្រង់ហើយឥឡូវគឺថាឲ្យយើងចាប់តាមបានស្រង់ស្រួយយើងហើយឯងមិនយកមីស្រួយយើងបងប្អូនបានទៅយើងតាមតាមជំនឿបីបងប្អូនមីស្រួយយើងស្ដាប់ចង់ទេឥឡូវនេះដែរបើយើងចាប់តាមបានស្រង់ស្រួយសម្រាប់យើងម្ដងហើយជាការស្រង់ស្រួយសម្រាប់ក៏ដូចជាដែរបងប្អូនការរំលឹកសេចក្តីដែរព្រោះបងប្អូនយើងអត់ប្រាប់ចង់រំលឹកឲ្យវាឆ្អិនក៏បានមកចង់រំលឹកឲ្យវាបានស្ទើរឆៅស្ទើរឆៅក៏បានដែរស៊ីសងទៅលើចំណងចំណុចរបស់ហើយយើងដាក់ជាមួយនឹងទឹកគោរបស់យើងបានស្រង់មកហើយយើងដាក់បានជាមួយនឹងគ្រឿងសមុទ្របាទបាទហើយបាទយើងរោយជាមួយនឹងទឹកកង់ហើយយើងចាប់តាមបាលីវាអាចសម្រាប់មួយទឹកសិនបាទបងប្អូនយើងអស់នេះបាទចាំយើងបាទចូលទៅក្នុងបងប្អូនយើងអាចលេងលោកដាក់ទៅតាមមកចំណងជាមួយរបស់បងប្អូនអាចដាក់ផែជាមួយផែទៅមួយផែកន្លះទៅហើយ
សារតែខ្ញុំបាទប្រើដូចជាមួយខែដែរប្រហែលជាខ្ញុំបាទឥឡូវវាថាបាយយើងច្បាយគួរឈ្មោះហើយបាទយើងចាប់ដើមបាយច្បល់បាទវាសំគ្រឹះគ្រីបន្តិចសិនបាទចាំយើងដាក់ជីទៅតាមការទៅថាហើយបងបាទធ្វើនាំតាមគ្នាដែរបងប្អូនខ្ញុំថាបាទប្រហែលជាមួយតែបាទធ្វើញោមទៅឆ្នាំទៅបានជួយក្នុងកម្មវិធីបាទសិនជាបងប្អូនយើងបាទលាយបាទឃើញថាវាមានស្មូតជាងបងប្អូនយើងអាចថៃទៅតាមទៅក៏បានដែរហើយយើងបាទប៉ះនេះខ្ញុំមិនមានចង់ការមកកាត់ឈ្មោះជាជាដែរខ្ញុំថាជាចាំឆាយហើយខ្ញុំចាប់បានឈ្មោះជាបងណាបាទយើងដាក់ឈ្មោះទៅតបបាទយើងចាប់បានឈ្មោះវាមកពីបងប្អូនទីដែលដាក់បាទទៅជាបន្ទប់មួយបាទបងប្អូនខ្ញុំបាទទៅស្គាល់បាទសុខភាពគ្រប់គ្នាហើយខ្ញុំច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូមួយនេះចុងក្រោយនេះ